នៅថ្ងៃឆ្លងឆ្នាំម្សិលមិញនេះមនុស្សជាច្រើនសម្រុកទៅខេត្តប្រសិញ្ញនុឆ្នាំស្ដែនអប្របយើងខ្ញុំនឹងធ្វើការលំអិតព័ត៌មាននេះខេត្តប្រសិញ្ញនុនៅព្រឹកថ្ងៃទី 31 ខែធ្នូឆ្នាំ 2020នេះស្ថានភាពចរាចរណ៍នៅមុខផ្សារលើក្រុងប្រសិញ្ញនុមានសភាពកកស្ទះខ្លាំងតែម្ដងឬឯទិដ្ឋភាពនៅក្នុងផ្សារលើវិញសង្កេតថាមនុស្សច្រើនអ៊ូអរខ្លាំងមែនទែនដល់ក្រៅពីប្រជាពលរដ្ឋនៅក្នុងខេត្តផ្ទាល
ពីតាមបណ្ដាខេត្តផ្សេងៗចូលទៅទិញម្ហូបអាហារគ្រឿងសមុទ្រស្រស់ៗនិងទំនិញផ្សេងៗនៅក្នុងពេលមកកំសាន្តនៅក្នុងខេត្តនេះឱកាសឆ្លងឆ្នាំសកលដែលបានកន្លងហួរតាំងពីយប់មិញនោះហើយសូមបងប្អូនប្រជាពលរដ្ឋទាំងអស់មេត្តាបង្កើនការប្រុងប្រយ័ត្នកុំភ្លេចខ្លួនឲ្យសោះព្រោះជំងឺ Covid-19 នៅតែជារឿងមួយដែលគួរឲ្យព្រួយបារម្ភយ៉ាងខ្លាំងបំផុតបើទោះបីជាសម្ដេចតេជោហ៊ុនសែនទើបប្រកាសបិទបញ្ចប់ព្រឹត្តិការណ៍សហគមន៍28វិច្ឆិកាក៏ដោយមិនមែនមានន័យថាជំងឺ Covid-19 រលាយចេញពីផែនដីយើងនោះទេដូច្នេះកុំភ្លេចធ្វើតាមការណែនាំរបស់ក្រសួងសុខាភិបាលរបស់យើងទាំងអស់គ្នាសូមត្រូវរក្សាកម្លាតយ៉ាងហោចណាស់1ម៉ែត្រកន្លះពាក់ម៉ាស់និងលាងដៃជាមួយនឹងទឹកអាកុលសម្រាប់មេរោគឲ្យបានញឹកញាប់ជាទីបំផុតបាទនៅក្នុងនេះគឺជារឿងមួយដែលគួរតែប្រុងប្រយ័ត្នទាំងអស់គ្នាបងប្អូនប្រជាពលរដ្ឋយើងយើងឃើញថាម្សិលមិញហ្នឹងគឺបងប្អូនយើងគឺបានទៅលេងនៅខេត្តព្រះសីហនុច្រើនមែនទែនបាទហើយនេះគឺជាឱកាសមួយដែលយើងត្រូវតែមានការប្រុងប្រយ័ត្នបន្ថែមពីព្រោះថាជំងឺ Covid មើលមិនឃើញទេយើងក៏មិនដឹងថានរណាកើតនរណាមិនកើតដែរដូច្នេះមានន័យថាយើងត្រូវតែបង្កើនការពារប្រុងប្រយ័ត្នរបស់ខ្លួនឲ្យបានប្រសើរបំផុតពីព្រោះថាជំងឺ Covid-19 មិនទាន់ទៅណាឆ្ងាយពីយើងទេឲ្យតែយើងនៅមានការធ្វើប្រហែលគឺអាចឆ្លងហើយរដូវនេះគឺរដូវរងាថែមទៀតផងបាទតែជាក់ខ្លាំងណាពេលបច្ចុប្បន្ននេះចូលតែជាក់អញ្ចឹងវាជាឱកាសមួយសម្រាប់ Covid-19 ដែរហើយកុំឲ្យវាខ្លាយទៅជាហានិភ័យមួយសម្រាប់ប្រទេសយើងបាទអញ្ចឹងគួរតែមានការប្រុងប្រយ័ត្នទាំងអស់គ្នាបងប្អូនប្រជាពលរដ្ឋក៏ដូចជាអាជីវករអាជីវកម្មក៏ដូចជាអ្នកទេសចរផ្សេងៗដែលគាត់បានចេញពីបណ្ដាខេត្តផ្សេងៗទៅលេងនៅខេត្តនោះផងដែរបានអញ្ចឹងខ្ញុំក៏សូមបញ្ចប់នៅព័ត៌មាននេះដើម្បីបន្តបាននៅព័ត៌មានបន្តទៀតសូមជួយចុច Like ជា Share និងចុច Subscribe លើ channel Stand Up របស់យើងខ្ញុំផងដែរបាទសូមអរគុណសូមជម្រាបលា